សូមគោរពអនុញ្ញាតជម្រាបសួរប្រិមត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះនឹងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានចាលោកម៉ាដូណាមកជម្រាបជូនប្រិមត្តពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់ចាលោកម៉ាដូណាអោយម្ចាស់រថយន្តដែលបានបុកក្មួយស្រីចារបស់ខ្លួនចូលខ្លួនមកដោះស្រាយភ្លាមបើមិន ចង់ឲ្យលោកធ្វើរឿងចាធ្វើអ្វីទៅប្រិមត្តពុកម៉ែបងប្អូនដើម្បីឲ្យជ្រាបកាន់តែច្បាស់ចាសូមពុកម៉ែបងប្អូនទស្សនាអត្ថបទបន្តទៀតថ្មីថ្មីនេះតារាសម្ដែងភេទី3លោកម៉ាដូណាបានជួបចាតប់ព្រោះតែក្មួយស្រីរបស់ខ្លួនត្រូវបានរថយន្តមួយបានបើកបុកបណ្ដាលឲ្យរងរបួសពេលនេះកំពុងតែគេងសម្រាកព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតអគារថ្មីជាន់ទី3បន្ទប់ កៅ3 15ជាមួយនឹងគ្នានេះដែរចានៅកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023កន្លងទៅនេះលោកម៉ាដូណាក៏បានបង្ហោះសារមួយចានៅលើបណ្ដាញសង្គម Facebook ក្នុងគោលបំណងដើម្បីឲ្យជនបង្កចូលខ្លួនមកដោះស្រាយតាមផ្លូវច្បាប់ជាមួយនឹងក្មួយស្រីរបស់ខ្លួន ដែលជាជនរងគ្រោះហើយខ្លឹមសារនៅក្នុងការបង្ហោះនោះមានអត្តន័យយ៉ាងដូចនេះថាសូមម្ចាស់ឡានដែលបើកបុកយប់មិញនៅចិត្តស្តុបសេរីភាពសាថ្មីបើបានឃើញការបង្ហោះហើយជួយមកដោះស្រាយផងចានៅកាលម៉ែតអាគារថ្មីជាន់ទី3បន្ទប់កៅ3 15កុំឲ្យឆែកកាមេរ៉ា ឃើញឡានបង្កតន់សូមឲ្យឆាប់ជាណាក្មួយចាឃើញថាប្រិមត្តពុកម៉ែបងប្អូនដាសាតែលោកចាគាត់មិនចង់ឆែកកាមេរ៉ាបង្ហោះឡានទេតែសូមឲ្យម្ចាស់ឡានចាចូលដោះស្រាយចាជាមួយនឹងក្មួយស្រីរបស់លោកចាក្មួយស្រីរបស់លោកស្អាតមែនប្រិមត្តពុកម៉ែបងប្អូនចា ឃើញថាប្រិមត្តពុកម៉ែបងប្អូនព័ត៌មានតកតងនឹងលោកម៉ាដូណានិងក្មួយស្រីរបស់គាត់ ក៏មានតែប៉ុណ្ណឹងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា